រៀនគ្រប់ទីកន្លែងរៀនពីគ្រប់គ្នាហើយ complete រៀនពីខ្លួនឯងផងខ្លួនឯងជាគ្រូរបស់ខ្លួនឯងនេះជាបទពិសោធន៍របស់ខ្ញុំខ្ញុំមិនល្អឥតខ្ចោះទេការងារក៏មិនមែនប្រសិទ្ធភាពអស់ដែរប៉ុន្តែតែងតែច្បាស់ជាដូចមើលខ្លួនឯងវិនិយោគវាតម្លៃខ្លួនឯងហើយជាពិសេសក្រោយពីត្រូវមាត់មេអូថាយុរនប្រៃអត់ត្រូវមាត់មេមុននឹងខ្ញុំឡើងទូនាទីនេះខ្ញុំជាមេជើងគោកពីរងជើងគោកពីកូនរបស់ឪពុកពីកូនរបស់ម្ដាយចឹងអ្វីដែលគាត់ដែលដកអប់រំយើងតែងតែរកវិធីថាកុំអោយដដែលទៀតហើយរកវិធីសិក្សាមើលពេលខ្លះត្រូវអង្គុយមើលខ្លួនឯងដើម្បីប្រគល់វិជ្ជាទៅកែទាំងអស់កុំដូចតកតកនៅម្ដុំរឹងស្កល់ហើយអត់រីទេយូរទៅត្រូវថ្ងៃអលាយអស់សមត្ថភាពចំណេះដឹងយើងដូចគ្នាចេះប៉ុណ្ណឹងมันប្រកាសបើយើងមិនធ្វើវាអស់ហើយមកស្រាវជ្រាវឲ្យច្រើនទីកាន់តែ